โจสต็อกไฮ iPhone 11 Pro Max ปี 56G นั่ง 64G บาดថ្ងៃនេះខ្ញុំសូមចែកជូននៅ promotion iPhone 11 Pro Max ពី 56G មុនសិនសម្រាប់តម្លៃល្អមែនតើបាទអតិថិជនរបស់ Max នេះតិចចូលស្តុកហើយបាទមានច្រើនមែនតើគ្រប់ពណ៌បាទជើងនេះយើងសម្បូរពណ៌ខ្មៅដែលពណ៌ខ្មៅសិតតែជាប្រភេទអេវ៉ាន់សាតនិងពណ៌គ្រីនបងមកកុំភ្លេចបាទអញ្ជើញមកជួបផ្ទាល់បាទនៅហាងម៉ាញ់តិចទាំង5សាខានៅផ្លូវកម្មជាក្រោមក៏អាចសាកសួរបានបាទទីតាំងបាទនៅផ្លូវកម្មជាក្រោមបាទទល់មុខ Pizza Company នឹងមកពីសាថ្មីចិត្តខាងក្រោយទីស្តីការគណៈរដ្ឋមន្ត្រីបាទបងមកកុំភ្លេចបាទអញ្ជើញមកមើលផ្ទាល់នៅហាងយើងមាន promotion ដឹកផ្ញើជូន25ខែក្រុងសម្រាប់អ្នកនៅភ្នំពេញនិងអ្នកនៅខេត្តលេខទូរស័ព្ទបាទដើម្បីតំណតំណង0963372072 0769983ម៉ាសិនស្អាតជើងនេះសបោស្តុកថ្មីស្អាតស្អាតមែនតើដឹកផ្ញើជូនបងប្អូនទាំងអស់គ្នា25ខែក្រុងបាទប្រភេទជាប្រភេទមកទឹកសកេស្អាតទាំងសបោទាំងអេក្រង់បាទនៅខ្ចីខ្ចីមែនតើជាប្រភេទម៉ាសិនមកទឹកដែលយើងមិនមានការប៉ូលាដូរសំបកឬក៏ជួសជុលបើហើបអីទេតានេះជូនបងប្អូនទាំងអស់គ្នាប្រភេទអេវ៉ាន់ស្អាតមានការបញ្ចុះតម្លៃមានប្រម៉ូសិនដឹកផ្ញើជូន25ខែក្រុងតម្លៃពិសេស740ដុល្លារដល់760ដុល្លារតែប៉ុណ្ណោះយើងថែមជូនដុំសាក់ស៊ីន1 skin 2ជាមួយនឹងការធានាជូនមួយខែអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត